ប្រិមត្តត្រូវទះស្នេហ៍ជនដោយឡាយក្រុមការងារជួសជុលប្រាសាទបុរាណរបស់អាជ្ញាធរជាតិអប្សរាបានប្រទះឃើញបដិមាថ្មភក់ចំនួន 6នៅខ្លងទ្វារខាងត្បូងរបស់ប្រាសាទតាព្រំក្រុមការងារជួសជុលប្រាសាទបុរាណរបស់អាជ្ញាធរជាតិអប្សរានៅការដ្ឋានប្រាសាទតាព្រំបានប្រទះឃើញចម្លាក់បដិមាបុរាណធ្វើពីថ្មភក់ចំនួន 6ដុំនៅក្នុងការដ្ឋានដែលកំពុងជួសជុល បុរាណវិទូនៃនាយកដ្ឋានអភិរក្សប្រាសាទនិងបុរាណវិទ្យារបស់អាជ្ញាធរជាតិអប្សរាអ្នកស្រីណេស៊ីម៉ុនមានប្រាសាទថាចម្លាក់ថ្មបុរាណដែលគេប្រទះឃើញនោះមានដូចជារូបព្រះពុទ្ធកុងភ្នែកប្រនាកចំនួន 2រូបលោកេស្វរៈចំនួន 1រូបរូបព្រះពុទ្ធកុងភ្នែកប្រនាកបប្រកេះទម្រង់សមាធិនិងបព្រះហោះទាំង នឹងថ្មកំពូលហោជាងដែលមានចម្លាក់រូបព្រះពុទ្ធកុនភ្នែកមានចាំមានទេពត្រូពីក្រោមមួយផ្ទាំងទៀតអ្នកស្រីណេស៊ីម៉ុនបន្តថារូបចម្លាក់ទាំងនោះបានកប់នៅក្រោមដីកំណត់របស់ខឿនខ្លងទ្វារខាងត្បូងប្រាសាទតាព្រំហើយក្រុមការងារបានប្រទះឃើញនៅពេលដែលអាជ្ញាធរជាតិអប្សរាសហការជាមួយស្ថាប័នស្រាវជ្រាវបុរាណវិទ្យាឥណ្ឌាចាប់ផ្ដើមការងារជួសជុលខ្លងទ្វារនេះឡើងវិញដោយបានរើថ្មនៃរចនាសម្ព័ន្ធខ្លងទ្វារ ដែលបានរៀបចំទៅតាមទីតាំងដើម្បីទាញឡើងវិញតាមបច្ចេកទេសអាណាស្ទីឡូកាលពីពាក់កណ្ដាលខែវិច្ឆិកានេះ